មីនីអាល់ប៊ុមបទចម្រៀង5បទរបស់លោកគូម៉ាហើយអ្នកស្រីទងគ្នាក្បត់រឿងក្នុងចិត្ត។ Idol គូម៉ាមកលើកនេះតែថៃដេញលឺហើយជាមួយមីនីអាល់ប៊ុមចម្រៀងថ្មីចំនួន5បទទៀតគ្នា ដែលរៀបរាប់ពីទុក្ខសោកស្នេហាបែកបាក់និងអារម្មណ៍ខូចចិត្តបាត់បង់ស្នេហា ដល់ហើយធានាថាជាចិត្តដិតអារម្មណ៍។ ដោយដែលមហាជនបានដឹងស្រាប់ហើយថា បទចម្រៀងរបស់លោកគូម៉ាចេញមកម្ដងម្ដងកម្រនឹងមានបទញាក់កន្ត្រាក់អារម្មណ៍ណាស់ ជាច្រើនទៅចង់ទៅជាបទចម្រៀងមនោសញ្ចេតនាស្នេហាបែកបាក់ស្នេហា និងមានអ្នកទី3ចូលមកជួបស្នេហ៍។ សម្រាប់បើកទំព័រដើមខែថ្មីនេះ លោកគូម៉ាដែលជាតារាចម្រៀងលេចធ្លោមួយរូបប្រចាំនៅក្នុងផលិតកម្ម Galaxy Nopatra ក៏បានចេញមីនីអាល់ប៊ុមចម្រៀងថ្មីចំនួន5បទទៅតាមសំណូមពររបស់អ្នកគាំទ្រ។ ក្នុងមីនីអាល់ប៊ុមចម្រៀងថ្មីនេះ តារាចម្រៀងគូម៉ាក៏ធ្វើលែងលឺហើយអ្នកស្ដាប់ឲ្យច្បាស់ពិសេសតាមជាជាមិនខាន។ តែទោះបីជាយ៉ាងណា ទាំងនេះគ្រាន់តែជាបទចម្រៀងថ្មីដើម្បីជាកាដូដល់អ្នកគាំទ្ររបស់ខ្លួនប៉ុណ្ណោះ។ បទចម្រៀងថ្មីរបស់លោកគូម៉ាដែលបានចេញទាំង5បទរួមមានបទ ឆ្នាំងមិនសមទង្វើ ទោសភ័ណ្ឌ គេមកហើយ រឿងនិទានប្លែកផ្សារ និងបទមិនបង្ហាញអារម្មណ៍។ បទចម្រៀងទាំងនេះក៏សឹងតែនិពន្ធមេឡូឌីនិងទំនុកច្រៀងដោយអ្នកនិពន្ធខ្លាំងៗដូចជាលោកស៊ុនរតនា កញ្ញាយ៉ងច័ន្ទធីតា និងលោកស្រីតារា និងនិពន្ធបទភ្លេងដោយលោក BM។ គ្រាន់តែបានឃើញចំណងជើងមកស្ដាប់ចម្រៀងហើយ ក៏ដឹងថាលោកគូម៉ាសេតដល់កម្រិតណាដែរ។ មិនថាអ្នកសេតឬអ្នករីករាយអាចចូលរួមស្ដាប់និងទស្សនាបទចម្រៀងថ្មីរបស់លោកគូម៉ាបានទាំងអស់គ្នា។ ជាមួយនឹងការចេញមីនីអាល់ប៊ុមចម្រៀងចំនួន5បទនេះ តារាចម្រៀងលោកគូម៉ាបានរៀបរាប់ថា នេះគឺជាបទថ្មីរបស់ខ្ញុំបាទ សូមពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមគាំទ្រនិងជួយផ្ដល់ជាមតិយោបល់ ដើម្បីឲ្យខ្ញុំអាចកែតម្រូវនៅបទចម្រៀងរបស់ខ្ញុំបន្តទៀតឲ្យបានល្អ។